បាទសូមគោរពនិងជម្រាបសួរដល់ប្រិមិត្តទាំងអស់គ្នាបាទហើយនៅក្នុងពេលនេះដែរគឺខ្ញុំបាទលើកយកនៅវីដេអូដែលទាក់ទងជាមួយនឹងបាទតែងសេចក្តីបែបអត្ថាធិប្បាយវិភាសាយើងបន្តទៀតដែលខ្ញុំបានបាទសន្យាជាមួយអ្នកទាំងអស់គ្នាថានឹងបាទធ្វើនៅប្រធានវិភាសាជាគំរូដើម្បីចែកជូនដល់បងប្អូនទាំងអស់គ្នាអញ្ចឹងនេះគឺជាវីដេអូដែលនឹងបង្ហាញបងប្អូនអំពីប្រធានគំរូមួយដែលតកតងជាមួយនឹងការសិក្សាទៅលើតែងសេចក្តីបែបអត្ថាធិប្បាយវិភាសាដែលនេះគឺជាប្រធានដែលបាទជាប្រធានគំរូដែលតកតងជាមួយនឹងប្រធានវិភាសាសតបាទអញ្ចឹងយើងដើម្បីកុំឲ្យខាតពេលយូរនិងដើម្បីកុំឲ្យយើងរងចាំយូរគឺយើងទស្សនាការបកស្រាយនៅបាទប្រធានបាទវិភាសាសតនេះទាំងអស់គ្នាបាទបាទអញ្ចឹងនេះគឺជាប្រធានគំរូដែលមានមតិខ្លះយល់ថាបាទដែលប្រធានមកគេដាក់ថាមានមតិខ្លះយល់ថាបាទមរណភាពរបស់ទុំបាទបណ្ដាលមកពីទុំមិនជឿលើទំនីគ្រូបាទអញ្ចឹងយើងដឹងហើយថាទៅលើប្រធានវិភាសាសតគឺវាមានបាទមតិឬក៏ទស្សនៈនឹងតែមួយទេគឺវាអត់មានបាទមតិប្រធានពីរឬក៏បីទេអញ្ចឹងដើម្បីបកស្រាយវាបានល្អបាទបងប្អូនទាំងអស់គ្នាទីមួយគឺយើងអានទៅលើបាទប្រធានគំរូរបស់យើងបានយល់ពីបិសាសិនទៅថាតើគេចង់និយាយពីអ្វីបាទអញ្ចឹងយើងឃើញថាក្រោយពីយើងបានអានហើយយើងឃើញថាប្រធានរបស់គេគឺផ្ដោតសំខាន់ទៅលើការស្លាប់របស់ទុំនឹងដែលគេថាការស្លាប់របស់ទុំនឹងគឺបណ្ដាលមកពីទុំនឹងមិនជឿទៅលើការទុះទីរបស់គ្រូណាបាទរបស់លោកគ្រូចំក្រាចដែលបាទដែលគង់នៅវត្តបាទអូខេហើយបាទគេឲ្យយើងនឹងចូលវិភាសាដោយរោគឧទាហរណ៍នៅក្នុងរឿងទុំទាវមកបញ្ជាក់ឲ្យបានក្បោះក្បាយណាបាទអញ្ចឹងគេឲ្យយើងលើកយកសាច់រឿងទុំទាវនេះតែម្ដងដែលយើងនឹងធ្វើការបកស្រាយអញ្ចឹងខ្ញុំបានធ្វើបាទសេចក្តីណែនាំអំពីប្រធានបាទតកតងជាមួយប្រធានអត្ថាធិប្បាយវិភាសារួចមកហើយដែលទាំងអស់នោះគឺមានចំណុចសំខាន់ៗជាច្រើនដែលយើងត្រូវស្គាល់បាទអញ្ចឹងបងប្អូនណាមិនទាន់បានចូលមើលបាទមុននឹងមើលវីដេអូនេះគឺយើងមើលវីដេអូតែតទៅជាមួយស្ដីណែនាំនឹងសិនបាទយើងអាចយល់បានប៉ុន្តែឥឡូវនេះយើងបែរមកមើលទៅលើគម្រោងនៃតែងសក្តីបែបបាទវិភាសាសតបាទនេះវិញម្ដងដែលនៅក្នុងចំណុចនេះគឺយើងមាននៅក្នុងតែងសក្តីរបស់យើងគឺមាន3ចំណុចធំធំហើយនៅក្នុងចំណុចទី1នេះគឺខ្ញុំបានដាក់ថាសក្តីផ្ដើមបាទសេចក្តីផ្ដើមគឺវាមានលំនាំបញ្ហាចំណោបញ្ហាហើយនឹងចំណោបញ្ហាបាទអញ្ចឹងវាមានអីខុសគ្នាទៅលើប្រធានបែបបញ្យលទេអញ្ចឹងវាដូចគ្នាដែរអញ្ចឹងយើងមើលទៅលើការផ្ដើមគឺយើងផ្ដើមយ៉ាងម៉េចបាទទៅលើប្រធានបាទបែបវិភាសាសតនេះអញ្ចឹងយើងមើលបាទទី1គឺលំនាំបញ្ហាអញ្ចឹងលំនាំបញ្ហាគឺយើងនិយាយមកថាមនុស្សគ្រប់រូបបាទដែលមានជីវិតនៅលើលោកីបាទសន្តិវិជ្ជានេះបាទពុំមានបុគ្គលណាមួយដែលមានជីវិតអមតៈបាទនោះឡើយអញ្ចឹងមុននឹងយើងនិយាយអាហ្នឹងបាទមុនយើងអាចមានដំណោះបញ្ហានឹងបានតើយើងយល់ពីខ្លឹមសារខាងលើនេះបាទយល់អំពីបាទប្រធានរបស់យើងនឹងគឺតកតងជាមួយនឹងភាពមរណៈមានន័យថាការស្លាប់របស់មនុស្សយើងម្នាក់ៗអញ្ចឹងយើងអាចប្រើអំពីបាទមនុស្សយើងគ្រប់រូបនឹងដែលមានជីវិតនៅលើពិភពលោកយើងនឹងបាទពុំមានបុគ្គលណាមួយដែលមិនអាចជៀសផុតអំពីសេចក្តីមរណៈនឹងនេះបាទគឺវាយើងមើលបន្តទៀតគឺតែងតែបាត់បង់នូវជីវិតទៅតាមធម្មជាតិបាទហើយចាំយើងនិយាយប៉ុណ្្នឹងហើយចាំយើងស៊ីឲ្យចូលទៅនឹងកន្លែងប្រធានយើងបាទដោយជៀសមិនរួច
គឺដែលជាមិនរួចឡើយគឺគ្រាន់តែបុគ្គលបាទខ្លះបាត់បង់ជីវិតដោយសារតែជំងឺបៀតបៀនខ្លះទៀតបាត់បង់ជីវិតដោយសារតែគ្រោះថ្នាក់ផ្សេងផ្សេងបាទនេះយើងចាប់ផ្ដើមនិយាយដើម្បីឲ្យវាឈានចូលទៅនឹងបញ្ហាបំធានយើងគឺតកតងជាមួយនឹងភាពមរណភាពដែលមនុស្សយើងម្នាក់ម្នាក់ហ្នឹងគឺមិនអាចជៀសផុតបានទេគាត់ថាមនុស្សយើងខ្លះគឺការស្លាប់គឺទៅតាមបែបផែនរបស់បាទរៀងរៀងខ្លួនទៅតាមឧបនិស្ស័យរៀងរៀងខ្លួនណាបាទអញ្ចឹងយឺមើលនេះគឺជាលំនាំបញ្ហាដែលយើងអាចបាទសរសេរបែបហ្នឹងបានបាទហើយយើងមើលទៅលើចំណូលបញ្ហាវិញបាទចំណូលបញ្ហាគឺយើងត្រូវបង្ហាញវិធានតែមុននឹងយើងបង្ហាញវិធានគឺយើងអាចនិយាយឲ្យផ្សារភ្ជាប់ជាមួយនឹងទៅនឹងលំនាំបញ្ហាសិនអញ្ចឹងយើងនិយាយមកថារីអែរឿងទុំទាវិញបាទអញ្ចឹងយើងចូលទៅនឹងបញ្ហាបំធានយើងរីអែរឿងទុំទាវិញក៏វិញបានបង្ហាញពីការស្លាប់របស់តួអង្គទុំនេះដែរហើយក៏មានបតិខ្លះយល់ថាបាទមរណភាពរបស់ទុំបណ្ដាលមកពីមិនជឿលើទំនាយគ្រូអញ្ចឹងយើងកន្លែងនេះគឺយើងបង្ហាញប្រធានយកតែម្ដងកន្លែងនេះគឺជាការបង្ហាញប្រធានហើយកន្លែងនេះគឺជាការធ្វើចំណូលដែលយើងធ្វើចំណូលបញ្ហាហ្នឹងគឺវាឲ្យវាភ្ជាប់ជាមួយនឹងលំនាំបញ្ហានេះណាដើម្បីឲ្យគេយល់អញ្ចឹងបន្ទាប់ពីយើងធ្វើចំណូលបញ្ហាហើយគឺយើងដល់ចំណោតបញ្ហាយើងចង់សួរទៅលើប្រធានទៅតាមបែបប្រធានពិភាក្សាសតបាទអញ្ចឹងយើងចោទសួរថាតើមតិខាងលើនេះត្រឹមត្រូវឬទេណាបាទអូខេអញ្ចឹងយើងចូលដល់ចំណុចបន្តទៀតគឺចំណុចទី2ដែលជាចំណុចសំខាន់នៅក្នុងការធ្វើតាមក្តីជាងគេមកចំណុចនេះគឺវាល្អសម្រាប់យើងទាំងអស់គ្នាមើលទាំងអស់គ្នាណាបាទបាទអញ្ចឹងបងប្អូនទាំងអស់គ្នាមុននឹងយើងធ្វើបាទទូសេចក្តីនេះគឺយើងត្រូវចាំពីចំណុចសំខាន់ៗមកវាទាំងអស់មានដូចតទៅទី1គឺឃ្លាភ្ជាប់សេចក្តីបាទទី2បញ្យលពាកទី3បាទបញ្យលនៃប្រធានទី4គឺយើងបកស្រាយប្រធានហើយចំពោះប្រធានពិភាក្សាសតរបស់យើងគឺមានបាទទី1គឺបាទមតិស្របបាទការបកស្រាយគឺមានមតិស្របហើយទី2បាទបន្ទាប់ពីមតិស្របគឺយើងបកស្រាយមកឲ្យស្របទៅនឹងប្រធានហើយបាទយើងរកអំណះអំណាងអីហើយគឺយើងសរុបបាទសរុបមតិស្របហើយបានយើងធ្វើមតិទុយបន្ទាប់មកទៀតយើងបកស្រាយពីមតិទុយនឹងហើយបាទយើងមានកំណត់សំខាន់មកឧទាហរណ៍អីរបស់យើងហើយគឺយើងសរុបនៅបាទយើងធ្វើការសរុបនៅមតិផ្ទុយបន្ទាប់ពីយើងធ្វើការសរុបមតិផ្ទុយហើយគឺដល់ចំណុចទី3ធូអឺសំទុះដល់ចំណុចគោគឺចំណុចសំខាន់មួយទៀតគឺចំណុចពិភាក្សាបាទអញ្ចឹងយើងធ្វើការពិភាក្សាមកថាតើបាទមតិនឹងគឺវាយ៉ាងម៉េចដែរវាត្រឹមត្រូវដែរអត់បាទអញ្ចឹងជួនកាលទៅមតិស្របបាទមតិស្របនឹងជាមតិត្រឹមត្រូវហើយជួនកាលទៀតមតិផ្ទុយនឹងគឺជាមតិមិនត្រឹមត្រូវអញ្ចឹងយ៉ាងម៉េចគឺយើងបាទពិភាក្សាដោយយកចំណុចណាមួយជាគូលមកបាទបន្ទាប់ពីយើងធ្វើការបាទសរុបមតិផ្ទុយហើយគឺយើងបាទពិភាក្សាហើយគឺយើងធ្វើការបញ្ចប់សេចក្តីគឺយើងវាតម្លៃថាតើមតិប្រធាននឹងត្រឹមត្រូវអត់បាទបើសិនបើគេដាក់ថាបាទទុំស្លាប់ដោយសារតែមិនស្ដាប់នៅទំនាយគ្រូនឹងគឺត្រូវអត់អញ្ចឹងបើត្រូវយើងដាក់ត្រូវបើមិនត្រឹមត្រូវគឺយើងវិនិច្ឆ័យមកឲ្យផ្សារភ្ជាប់ជាមួយនឹងការវិភាសារបស់យើងនេះហើយការឲ្យផ្សារភ្ជាប់ជាមួយនឹងការវិភាសារយើងនេះតែសារអីការវិភាសារបស់យើងនេះបើយើងថាការទូទាយនឹងមិនត្រឹមត្រូវអញ្ចឹងដល់ការវិតម្លៃយើងក៏យើងថាមិនត្រឹមត្រូវដូចគ្នាហើយបានយើងធ្វើការផ្ដល់ជាមតិផ្ទាល់ខ្លួនរបស់យើងណាបាទអូខេអញ្ចឹងយើងត្រឡប់ទៅមើលចំណុចទី2ដែលទៅតាមលំដាប់លំដោយសិនបាទថានេះជាគូគូដែលខ្ញុំបកស្រាយឥឡូវយើងមើលចំណុចកគឺមតិស្របអឺសំទុះបាទយើងបាយទៅលឿនសិនសំទុះបាទ
ចំណុចទួសេចក្តីបាទគឺយើងប្រើ clip shop សេចក្តីហើយនេះគឺជា clip shop សេចក្តីដែលយើងត្រូវប្រើនៅក្នុងតាំងសេចក្តីនឹងណាសវាដូចទៅនឹងនេះដែរណាវាដូចទៅនឹងបាទបែបនេះដែរគឺពញ្ញុលហើយអញ្ចឹងយើងដាក់មកថាដើម្បីជាជំនួយដល់ការបកស្រាយនៅកណ្ដឹកធានខាងលើបាទនេះយើងក៏បីស្វែងយល់នៃពាក្យកលិះប្រធានជាមុនសិនបាទហើយពាក្យដែលយើងអាចយកបញ្ញុលបានហ្នឹងគឺយើងមើលទៅលើខ្លឹមសាររបស់ប្រធានយើងដែរពាក្យណាដែលវាពិបាកយល់នៅក្នុងប្រធានហើយពាក្យណាដែលជាកលិះសំខាន់របស់ប្រធានអញ្ចឹងទី1គឺពាក្យថាមរណភាពបាទមានន័យថាម៉េចទី2គឺបាទទំនាយបាទយើងមានប៉ុណ្ណឹងសម្រាប់យើងធ្វើការបាទបញ្ញុលនៃប្រធានអញ្ចឹងយើងមើលនេះសំទុះបញ្ញុលពាក្យរបស់ប្រធានយើងគឺទី1គឺមរណភាពបាទមរណភាពមានន័យថាជាសេចក្តីស្លាប់ឬជាឬក៏ជាការបាត់បង់នៅអាយុជីវិតបាទពិភពផែនដីយើងណាបាទពិភពលោកយើងណាហើយចំពោះពាក្យថាទំនាយគ្រូគឺជាទំនាយដែលនៅក្នុងការទុះទាយបាទពីជោគជតារាសីនៃមនុស្សម្នាក់ម្នាក់នៅក្នុងការបាទព្យាករជាមុនពីដំណើរជីវិតរបស់បុគ្គលណាមួយនេះគឺជាពាក្យថាទំនាយគ្រូណាបាទអញ្ចឹងពេលដែលយើងបញ្យលនៃរបស់បាទប្រធានសំទុះពីយើងបញ្យលពាក្យរបស់ប្រធានយើងហើយបញ្យលពាក្យហើយគឺយើងធ្វើការបញ្យលនៃប្រធានហើយយើងបញ្យលនៃប្រធានមកបាទដូច្នេះហើយប្រធានខាងលើនេះមានន័យថាការបាត់បង់ជីវិតរបស់ទុំបាទនៅក្នុងរឿងទុំទាបណ្ដាមកពីទុំខ្លួនឯងមិនជឿតាមជើងលេខដែលគ្រូបានទុះទាយបាទពីជោគជតារាវាស័យរបស់ខ្លួនបាទនេះគឺជាការបញ្យលនៃប្រធានឥឡូវយើងមើលទៅលើចំណុចដែលសំខាន់គឺចំណុចបកស្រាយបាទចំណុចបកស្រាយនេះដោយការបកស្រាយយើងគឺទី1គឺតកតងជាមួយនឹងមតិស្របបាទយើងមើលមតិស្របសិនបាទអញ្ចឹងមតិស្របដែលគេដាក់ថាដែលប្រធានរបស់យើងគឺគេនិយាយថាបាទយើងនិយាយឲ្យស្របទៅនឹងប្រធានរបស់គេគឺគេដាក់ថាមតិសន្ទុះមរណភាពរបស់ទុំបណ្ដាលមកពីទុំមិនជឿទៅលើទំនីគ្រូបាទអញ្ចឹងយើងមើលថាតើបាទការយល់ឃើញរបស់យើងទៅលើបាទកន្លែងនិយាយកន្លែងហ្នឹងគឺយើងត្រូវទៅម៉េចនិយាយឲ្យស្របណាមានថានិយាយឲ្យស្របទៅនឹងមតិរបស់ប្រធានដែលគេបានលើកយកមកជាមួយនឹងកំណត់សំខាន់បូកជាមួយនឹងឧទាហរណ៍ដែលយើងត្រូវធ្វើការបកស្រាយបាទអញ្ចឹងយើងមើលគ្រូបានទូទាយទៅឃើញថាបាទអញ្ចឹងយើងបញ្យល់ទៅលើមតិស្របដែលគេនិយាយហ្នឹងគឺឃើញថាប្រសិនបើបាទទុំហ្នឹងសឹកនៅក្នុងខែបោះបាទហើយត្រូវគឺត្រូវបាត់បង់ជីវិតតែបើសឹកនៅក្នុងខែពិសាគឺនឹងបានឡើងធំឬក៏បានទទួលបុណ្យស័កបាទដូចបាទដូចលោកគ្រូបាទលោកគ្រូក៏បានទូទាយឃើញថាបាទដៃលោកនិយាយបាទសង្ឃិកាថាអញវាលេខលុកបាទគ្រប់ជើងបាទជើងហៀបាទលេខឆ្លោយឡើងបាទថាកុំថាថាអាកុំពីកុំពុះទម្លុះបាទក្រៃវេទវេទនីឃើញជានានពេចបាទកិច្ចក្រន់ក្រន់បាទកន្លែងហ្នឹងគឺចង់និយាយថាទុំហ្នឹងគឺមិនអាចកិច្ចពីសក្តីស្លាប់ពីសក្តីទុកសោកមកនៅពេលដែរខ្លួនសឹកទេតែមានតែទុំសន្ទុះមានតែពេជ្រទីគឺអាចកិច្ចរួចបាទអញ្ចឹងនានពេជ្រនឹងសឹកចុះតែសឹកបាននៅខែបោះខែបោះហើយទុំឯងគឺកំអានសិនបាទឬក៏បាទឈប់ខានទៅប្រសាចាំដល់ខែពិសាសិនសឹមដើរឬក៏សឹកហើយត្រូវបាទ
ត្រូវទៅលើជាអ្នកធំបាទអញ្ចឹងអានេះគឺជាហេតុផលហើយបាទតែគ្រូទុទាយនឹងណាមរណភាពរបស់ទុំបន្តមក2ទុំមិនជឿទៅលើធងីគ្រូអញ្ចឹងយើងនិយាយពីដំណើរដើមតោងនៃសាច់រឿងនឹងសិនមកគឺតាក់ទងជាមួយនឹងការសឹករបស់ទុំដែលលោកគ្រូបានទុទាយឲ្យបាទអញ្ចឹងយើងមើលទៅលើពេលវេលានៃគ្រូថ្នាក់បាទចំណុចដែលយើងត្រូវនិយាយបន្តទៀតគឺពេលវេលាទៅលើគ្រូថ្នាក់របស់ទុំពិតជាដូចជាជើងលេខនេះមែនព្រោះអីព្រោះបើទុំសឹកនៅក្នុងខែពិសាខគឺនាងទាវអាចបាទនឹងខ្លាចជាប្រពន្ធរបស់មើលងួនអញ្ចឹងអានេះជាការត្រេះរិះពិចារណារបស់យើងគឺមិនបាច់ចាប់ទីក៏ដឹងដែរបាទហើយដែលជាកូនរបស់អជូសាច់ត្រាញ់បាទនៅត្បូងឃ្មុំបាទឬជាស្នំឯកនៃព្រះបាទមារីមាជើងព្រៃដែលសោយរាជនាមហានគរនាសម័យនោះហើយយើងមើលបន្តទៀតថាពេលវេលានៃគ្រូថ្នាក់របស់ទុំនឹងមុននឹងចាក់ចេញពីរាជវាំងបាទព្រះអង្គបាទឬក៏ព្រះរាជានឹងបាទទ្រង់បានរំលឹកមុនថាប្រសិនបើមើលងួនបាទមិនព្រមស្ដាប់ទៅតាមបាទបំរាមរបស់ទ្រង់ទេបាទឆាប់វិលមកវិញទេព្រះអង្គក៏ប្រគល់រាជសារដល់ទុំណែដើម្បីបញ្ជាក់ពីកិច្ចការនេះបាទឲ្យបានច្បាស់លាស់ប៉ុន្តែទុំបែរជាភ្លេចទៅតាមបន្ទូលព្រះអង្គក៏ត្រូវស្លាប់ក្រោមស្នាដៃអរជូននិងមើលងួនព្រមទាំងបាទម្ដាយទាវទៅវិញនេះគឺជាបាទជោគជតារិស័យមិនល្អជួបនឹងគ្រោះកាចបាទឬក៏ត្រូវស្លាប់ទូចទំនាយបាទលោកគ្រូប្រកាសមែនបាទអញ្ចឹងយើងឃើញថាការបកស្រាយយើងឲ្យស្របទៅនឹងវិធានគឺយើងបកស្រាយបែបហ្នឹងដល់និយាយឲ្យស្របជាមួយនឹងបាទអត្តន័យនៅក្នុងនេះបាទកន្លែងនេះគឺយើងនិយាយធ្វើម៉េចឲ្យស្របរោគគំនិតសំខាន់ប្រឧទាហរណ៍បែបណាឲ្យវាដូចទៅនឹងបាទបតិនៃប្រធានគិថាខាងលើណាបាទយើងមើលបន្តទៀតពេលដែលយើងបកស្រាយហើយបាទឲ្យស្របហើយគឺយើងធ្វើការសរុបនៅមតិដែលយើងនិយាយស្របហ្នឹងអញ្ចឹងយើងនិយាយមកថាដូចនេះមរណភាពទុំពិតជាបណ្ដាមកពីខ្លួនឯងមិនជឿលើទំនីគ្រូពិតប្រាកដមែនបាទនេះគឺជាការបកស្រាយនេះលើបាទមតិស្របដែលយើងនិយាយពីកំណត់សំខាន់បូកជាមួយឧទាហរណ៍ហើយយើងត្រូវសរុបមតិស្របនឹងបន្តទៀតចប់អានឹងហើយបានយើងដល់ខគឺចូលបាទពេលយើងនិយាយគឺយើងនិយាយអំពីមតិផ្ទុយវិញម្ដងហើយក្នុងការមតិផ្ទុយនេះគឺយើងនិយាយដើម្បីគឺយើងនិយាយឲ្យផ្ទុយអំពីមតិរបស់ប្រធានបាទដែលគេដាក់ថាមរណភាពបោះទុំបានបណ្ដាលមកពីបាទទុំមិនស្ដាប់បាទមិនជឿលើទំនាយគ្រូអញ្ចឹងយើងពេលមតិផ្ទុយគឺយើងដាក់បែបហ្នឹងគឺដាក់ថាបាទបាទមរណភាពរបស់ទុំមិនមែនបណ្ដាមកពីទុំមិនជឿលើទំនីគ្រូទេអញ្ចឹងយើងនិយាយមកយើងចាប់ផ្ដើមបន្ទាត់គឺយើងធ្វើការនិយាយទៅលើមតិផ្ទុយនេះតែម្ដងបាទអញ្ចឹងដែលយើងនិយាយថាបាទរបបសង្គមនាសម័យរង្វែកបាទមានចរិតបាទប្រតិការតាំងពីឋានៈលើរហូតដល់ឋានៈក្រោមសំដូចជាការរៀបរាប់របស់កវីនិពន្ធដោយធ្វើការប្រៀបធៀបអង្គញាអរជូនបាទមួនមួមពេកបាទធម្មតាក្រោមមេឃបាទទៀបជាងភ្នំមានបាទមានរិទ្ធអំណាចឥតបាទជំនុំបាទកັບចៈវាយដំបាទពុំប្រណីមានន័យថាបាទអំណាចនេះពេលបាទនោះគឺមាន3យ៉ាងគឺបាទទី1គឺបាទចំពោះអំណាចស្ដេចផែនដីបាទគឺជាមួយនឹងសកម្មភាពបាទគ្រាវក្រោតរបស់ព្រះរាមាចំពោះអរជូននិងមើលងួនរហូតដល់ទ្រង់សម្រេចវិតីបាទកាត់ទោសប្រហារជីវិតបាទអញ្ចឹងមានន័យថាបាទវាមិនមែនទៅលើទំនីគ្រូទេដោយសារតែចំណុចសំខាន់របស់យើងគឺទី1ទៅលើអំណាចនៃស្ដេចផែនដីបាទទី2គឺ
បាទចំពោះអំណាចនេះស្ដេចត្រាញ់បាទហើយនឹងចំក្រោយបាទទី3បាទគឺចំពោះអំណាចមេគ្រូសាអញ្ចឹងបញ្ហាទាំងអស់ហ្នឹងហើយទី5ហ្នឹងគឺទី4ហ្នឹងគឺបាទដោយសារតែទុំខ្លួនឯងណាបាទដោយសារតែទុំខ្លួនឯងបាទនេះគឺជាចំណុចតែយើងត្រូវនិយាយផ្ទុយតែទី1គឺបាទគឺអត្តន័យរបស់វាគឺចំពោះមកយើងត្រូវនិយាយមកថាចំពោះអំណាចស្ដេចផែនដីបាទគឺបាទគឺអត់មានអ្នកណាគេបាទអាចប្រឆាំងជាមួយនឹងបាទបរិជាបានទេបាទបើសិនជាប្រឆាំងគឺត្រូវកាត់ទោសប្រហារជីវិតបាទទោសបាទអូខេអញ្ចឹងយើងមើលទៅលើចំណុចខយើងនិយាយពីអំណាចនេះស្ដេចផែនដីហើយគឺយើងនិយាយចំណុចខគឺបាទចំពោះអំណាចស្ដេចត្រាញ់គឺមាន5បាទមាន5គឺយើងមើលស្ដេចត្រាញ់គឺនៅក្នុងសម័យលង្វែកគឺស្ដេចត្រាញ់គឺជាមន្ត្រីជាន់ខ្ពស់ដែលមានងារជាចៅហ្វាយស្រុកបាទហើយមន្ត្រីនេះមានស័កបាទហូហែបាទមានហើយក្រៅពីត្រួតត្រានៅលើផែនដីបាទសីមារបស់ខ្លួនបាទអជូននៅក្នុងរឿងទុំទាក៏មានអំណាចខ្លាំងក្លាហើយបាទដោយសារតែមានអំណាចនេះហើយហេតុបាទជាហេតុដែលធ្វើឲ្យអជូននឹងមានចិត្តបាទប្រមាថជីវិតរបស់ទុំដែលនាំឲ្យមានក្តីវិនាសសកម្មដល់បាទរន្ធត់បែបនេះហើយមានចំណុចដែលជាបាទតលហីកដែលជាចំណុចបន្តទៀតគឺចំណុចគោគឺចំពោះអំណាចមីគ្រូសាអញ្ចឹងយើងមើលការទុកដាក់កូនចៅឲ្យមានគូសកគឺជាភារកិច្ចដល់ចំបងចំពោះម្ដាយឪពុកបាទតែផ្នែកផ្នែកកំណត់របស់សង្គមបានដាក់សម្ពាធតាមមកលើផ្លូវចិត្តរបស់យុវជនយើងដែលនាំឲ្យកើតមានជាការប្រឆាំងនឹងការសម្រេចចិត្តរបស់ឪពុកម្ដាយប្រការនេះហើយបានបាទជាហេតុដែលធ្វើឲ្យជំរុញឲ្យបាទម្ដាយទៀវបាទបានប្រើប្រាស់នូវសិទ្ធិរបស់ខ្លួននៅជាម្ដាយនឹងបង្ខំឲ្យបាទទៀវនឹងបាទយល់ព្រមទទួលមើលងួនជាប្តីដោយនាងមិនស្រឡាញ់បន្តិចសោះឡើយជាងការប្រើសិទ្ធិនៅក្នុងការបាទកសាងឬក៏ជ្រើសរើសគូស្រករនេះបាទគួរតែទុកឲ្យឱកាសដល់កូនខ្លួនខ្លះទើបជាការបាទប្រសាដោយសារតែការប្រើអំណាចបែបនេះហើយទើបម្ដាយទៀវហ៊ានកុហកទៀវបាទជាពិសេសហ៊ានស្រែកបញ្ជាអជូនបាទឲ្យបាទយកទុំនឹងបាទជាប្តីរបស់នាងទៀវនឹងទៅសម្លាប់ចោលបាទយ៉ាងប្រិស័យបំផុតហើយចំណុចមួយទៀតដែលមិនមែនជាការពិតទៅលើការទូទាយរបស់គ្រូនោះគឺដោយសារតែទុំខ្លួនឯងចឹងទុំខ្លួនឯងនេះគឺខ្វះនៅសមត្ថភាពមិនប្រមរកវិធីដោះស្រាយចំពោះមុខទេបាទសម្បីតែឯកសន្តានជាមន្ត្រីរាជវងក៏ពេចជាអ្នករៀបចំខ្លួនដែរគឺមិនបាទមិនមានចិត្តគិតអីក្រៅពីបាទគិតពីរឿងនឹងទៀវតែប៉ុណ្ណោះបាទចឹងក្នុងស្ថានភាពបែបនេះហើយបាទទុំបែរជាទុនជ្រាយអស់សង្ឃឹមបាទគ្មានស្មារតីរឹងមាំបាទបាទវង្វេងព្រោះតែសេចក្តីស្នេហាប៉ុណ្ណោះបាទចឹងនេះគឺជាអ្វីយើងបកស្រាយឲ្យផ្ទុយពីនឹងបាទមតិស្របហើយមតិរបស់យើងនិយាយមើលមានប៉ុណ្ណឹងគឺយើងបកស្រាយហើយហើយគឺយើងធ្វើការបាទសរុបមតិផ្ទុយបាទយើងមើលបន្តទៀតសិក្សាបន្តទៀត សរុបសេចក្តីមកបាទមរណភាពរបស់ទុំពិតជាមិនមែនបណ្ដាលមកពីទុំមិនជឿលើទំនាយគ្រូនោះទេបាទអញ្ចឹងយើងសរុបទៅលើមតិផ្ទុយរបស់យើងចប់គឺយើងដល់ចំណុចគោពេលយើងសរុបចប់ហើយគឺយើងនិយាយបន្តទៅលើការពិភាក្សាបាទយើងពិភាក្សាថាការយល់ថាទុំបាទស្លាប់មកពីមិនជឿបាទតាមទស្សនីយរបស់គ្រូនឹងមិនត្រឹមត្រូវទេបាទអញ្ចឹងយើងវាតម្លៃថាសំទោសគឺយើងពិភាក្សាថាការដែលយើង
បាទជឿទៅលើគ្រូបាទទុំស្លាប់មកពីមិនជឿតាមទស្សនៈរបស់លោកគ្រូហ្នឹងគឺមិនត្រឹមត្រូវទេព្រោះអីព្រោះមនុស្សម្នាក់ម្នាក់ដែលមានជីវិតលើโลกនេះបាទទាមទារឲ្យមានសមត្ថភាពក្នុងការដោះស្រាយផងដែរមិនមែនជឿទៅលើបាទការទុះទាយបាទទៅលើព្រេងវាសនាឬក៏បាទការបាទវិតម្លៃបាទដោយចេះដោយគ្មានក្បួនបាទអីដែលជាដូចជាវិទ្យាសាស្ត្រអីឡើយណាបាទអញ្ចឹងអ្វីៗដែលកំពុងកើតមានចំពោះមុខនោះគឺជាការពិតបាទព្រោះអីសម័យលង្វែកហ្នឹងគេបាទនិយមតែប្រើអំណាចបដិការបាទអ្នកខ្សោយបាទมันអាចយកជ័យជំនះទៅលើអ្នកបាទឬក៏มันអាចមានមានជ័យជំនះទៅលើភាពអយុត្តិធម៌នៃអ្នកដែលមានអំណាចនោះឡើយបាទអញ្ចឹងនេះគឺជាការវិភាសារបស់យើងដល់យើងបាទឲ្យមតិបាទគឺយើងធ្វើការគិតមើលទៅថាចំពោះបាទការមិនជឿទៅតាមទូទីរបស់គ្រូនឹងគឺមិនត្រឹមត្រូវទេណាបាទឥឡូវយើងមើលទៅលើការវិតម្លៃបាទអញ្ចឹងយើងមើលការជឿទៅលើការទូទីគឺវាអត់ត្រឹមត្រូវទេបាទអញ្ចឹងយើងត្រូវជឿលើសមត្ថភាពខ្លួនឯងបានល្អបាទអញ្ចឹងយើងពិភាក្សាដល់យើងនិយាយបែបហ្នឹងណាបាទបាទអញ្ចឹងកន្លែងនេះខ្ញុំសូមបញ្ជាក់ថាការពិភាក្សាគឺយើងត្រូវពិភាក្សាទៅលើបាទយើងត្រូវនិយាយថាតើមតិណាត្រូវបាទគឺយើងថាត្រូវណាបាទគឺយើងហើយយើងនេះមកគឺយើងវាតម្លៃតាមក្រោយបាទជំនួយជំនួយទី3គឺបញ្ចប់ទីក្តីវាតម្លៃប្រធានបាទមតិប្រធានមិនត្រឹមត្រូវទេបាទអញ្ចឹងបណិប្រធាននៃទីពូលខាងលើណាបាទពូលខាងលើថានេះបាទមរណភាពរបស់ទុំបណ្ដាមកពីមិនជឿទំនាយគ្រូហ្នឹងគឺមិនត្រឹមត្រូវទេបាទមិនត្រឹមត្រូវទេគឺយើងធ្វើការវាតម្លៃបាទមិនត្រឹមត្រូវទេព្រោះអីព្រោះជាមតិតែពុំទាន់មានលក្ខណៈវិជាសាស្ត្រគ្រប់គ្រាន់បាទមិនអោយតម្លៃទៅលើស្មារតីមនុស្សនិយមឡើយអញ្ចឹងយើងវាតម្លៃបែបហ្នឹងអញ្ចឹងក៏ដូចខ្ញុំបាននិយាយខាងលើអញ្ចឹងកាលណាដែលយើងពិភាក្សាបែបហ្នឹងគឺយើងត្រូវវាតម្លៃអោយបាទអោយវាដូចទៅនឹងការពិភាក្សានេះដែរណាបាទការពិភាក្សានេះគឺយើងថាការដែលមិនជឿទៅលើការទូទាយនេះគឺមិនត្រឹមត្រូវណាការជឿណាការជឿទៅលើការទូទាយនេះគឺមិនត្រឹមត្រូវទេណាបាទអូខេអញ្ចឹងយើងមើលចំពោះចំណុចបន្តទៀតគឺជាចំណុចចុងក្រោយគឺមតិផ្ទាល់ខ្លួនអញ្ចឹងយើងនិយាយមកតែទោះបីជាយ៉ាងណាក៏ដោយបាទក៏មតិប្រធានរបស់យើងគ្រាន់បានជាផ្ដល់ជាគំនិតដល់ជាបទពិសោធន៍ដល់អ្នកសិក្សាគ្រប់រូបបាទមានន័យថាការបកស្រាយរបស់យើងមានន័យថាន័យរបស់ប្រធានហ្នឹងគឺបាទវាផ្ដល់ជាបទពិសោធន៍របស់យើងដល់យើងអ្នកសិក្សាបាទផ្ដល់នៅគំនិតកុំឲ្យយើងមានការកំសាកបាទកុំឲ្យយើងនឹងបាទអស់សង្ឃឹមនៅពេលជួបបញ្ហាយើងនឹងរឹងមាំណាបាទហើយយើងនឹងមានជំនឿលើខ្លួនឯងជាដោះស្រាយបញ្ហាខ្លួនឯងណាឲ្យអស់ពីសមត្ថភាពយើងនិងលទ្ធភាពយើងជាមុនសិនបាទមុននឹងពឹងពាក់លើកម្លាំងក្រៅខ្លួនណាបាទបាទសូមអរគុណបាទឥឡូវនេះគឺយើងបាទបកស្រាយទៅលើតាំងប្រៃបែបវិភាសាសុតគឺត្រូវបានបញ្ចប់ហើយបាទហើយប្រសិនបើមានការខុសឆ្គងនៅពីពេលការបកស្រាយណាសំរុំបាទសូមអធិស្ឋានផងបាទហើយកុំភ្លេចជួយ like បាទហើយបាទ share វីដេអូនេះផងបាទហើយអរគុណចំពោះការទស្សនាតាំងពីដើមដល់ចប់បាទបាទយើងនឹងជួបគ្នានៅវីដេអូបន្តទៀតដែលទាក់ទងជាមួយនឹងប្រធានបែបពិភាក្សាប្រៀបធៀបវិញម្ដងបាទអញ្ចឹងសូមកុំភ្លេចរងចាំទស្សនានៅមេរៀនបន្តទៀតបាទអរគុណសម្រាប់ការទស្សនាបាទសូមជម្រាបលាបាទជួបគ្នានៅវីដេអូបន្តទៀតបាទ